អ្នកសំណាងបំផុតហើយបើអ្នកកំពុងសើបគប់មនុស្ស7ប្រភេទនេះហើយពួកគេក៏ស្រឡាញ់រាប់អានអ្នកដែរនោះ1មនុស្សដែលជ្រើសរើសនៅខាងអ្នកសំបីមនុស្សភាគច្រើនដើរចេញពីអ្នកគេនៅកំដរអ្នកដោយការយល់ចិត្ត2មនុស្សស្មោះត្រង់នៅពីមុខអ្នកយ៉ាងម៉េចនៅពីក្រោយខ្នងក៏យ៉ាងនោះដែរពួកគេស្មើចុងស្មើដើមចំពោះសពន្ធភាពរវាងអ្នកនិងគេជានិច្ច3មនុស្សដែលគោរពនៅឯកលក្ខណៈរបស់អ្នកជាធម្មតាមនុស្សយើងតែងមានភាពផ្សេងគ្នាត្រង់នឹងគឺថាពួកគេយល់និងគោរពនៅភាពផ្សេងគ្នារវាងអ្នកនិងគេបានយ៉ាងល្អ4មនុស្សដែលឧបត្ថម្ភគាំទ្រឲ្យយើងដុះដាលពួកគេតែងតែនាំមកនៅព័ត៌មានទិន្នន័យចំណេះដឹងនិងលើកទឹកចិត្តឲ្យយើងរៀនសូត្របានរីកចម្រើនជានិច្ច5មនុស្សដែលចេះផ្ដល់កិត្តិយសនិងតម្លៃដល់យើងវត្តមានរបស់ពួកគេតែងនាំមកនូវភាពកក់ក្ដៅនិងមោទកភាពដល់យើងជានិច្ច6មនុស្សដែលហ៊ានដាស់តឿនយើងនៅពេលដែលយើងធ្វើខុស7មនុស្សដែលនាំមកនូវរឿងល្អៗដល់ជីវិតយើងជាប្រចាំបើអ្នកបានជួបមនុស្សទាំង7ប្រភេទនេះសូមរក្សាទំនាក់ទំនងជាមួយពួកគេឲ្យបានល្អអ្នកនឹងក្លាយជាមនុស្សដែលមានសំណាងបំផុតទិញនៅផ្ទះអានលើ app e-reader